សូមជម្រាបសួរនិងស្វាគមន៍អនឡុងនាងមកកាន់ Channel YouTube EMTT នៅពេលនេះសូមជួបនៅព័ត៌មានដែលតកតងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាព្រឹកនេះផងដែរកម្ពុជាបន្តរកឃើញករណីវិជ្ជមាន COVID-19 ថ្មីចំនួន6អ្នកបន្ថែមទៀតហើយនៅព្រឹកថ្ងៃពុធទី13ខែមករាឆ្នាំ2021នេះក្រសួងសុខាភិបាលបានប្រកាសនៅលើផេកផ្លូវការឲ្យបានដឹងថាករណីវិជ្ជមាន COVID-19 ថ្មីចំនួន6ករណីដែលជាពលករធ្វើដំណើរមកពីប្រទេសថៃនិងមិនមានករណីជាសះស្បើយនោះទេសូមបញ្ជាក់ផងដែរថាបើបានបូកជាមួយនឹងករណីថ្មីប្រទេសកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបទូទាំងប្រទេសចំនួន398នាក់ដែលអ្នកជាសះស្បើយសរុបចំនួន376នាក់និងអ្នកកំពុងសម្រាកព្យាបាលចំនួន22នាក់ចាអញ្ចឹងនេះគឺជាអ្វីដែលក្រសួងសុខាភិបាលបានជម្រាបជូនចាជារៀងរាល់ថ្ងៃតែម្ដងតកតងទៅនឹងចាបច្ចុប្បន្នភាពនៃជំងឺ COVID-19 ចាអញ្ចឹងជារឿងមួយចាដែលយើងនៅតែព្រួយបារម្ភដដែលចាចំពោះការឆ្លងរីករាលដាលនៃជំងឺ COVID-19 នេះចាព្រោះថាថ្ងៃនេះមានបន្ថែម6អ្នកទៀតហើយចាដែលជាស្ត្រីជនជាតិខ្មែរចាជាពលករមកពីប្រទេសថៃដូច្នេះក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋយើងចារក្សានៅសុវត្ថិភាពចាទាំងអស់គ្នាតាមរយៈការរស់នៅតាមបែបផែនថ្មីនៃសម័យ COVID-19 ដោយប្រកាន់ខ្ជាប់នៅអនាម័យជាប្រចាំជាពិសេសគម្លាតចាពីការជួបជុំគ្នាចាបើសិនជាអាចគឺយើងកាត់បន្ថយទៅចានឹងអពមាសសុវត្ថិភាពចាការពារនៅពេលដែលយើងធ្វើដំណើរចេញទៅខាងក្រៅចាអញ្ចឹងខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅចាព័ត៌មានថ្មីថ្មី Update ជាបន្តទៀតពី Channel នេះខ្ញុំនៅក្នុងពេលនេះសូមអរគុណសូមជម្រាបលា